ក្រត្របតែមានបុណ្យក្រត្របសម្បត្តិមិនមែនបានតែក្តីថាថោកទាបនោះទេទៅណាហ្នឹងឯងចឹងអានឹងក្រត្របមិនមែនប្រែមកថាថោកទេណាត្រឹមតែអត់ប្រាក់ចាយតាណាប៉ុន្តែមិនមែនប្រែមកថាអ្នកនឹងថោកទាបដោយសារអត់ត្របសម្បត្តិមែនទេហើយក៏មិនថាក្រត្របនឹងត្រូវតែកើតទុកក៏មិនដែរមិនក្រត្របនឹងប្រែមកថាកើតទុកទៅនោះទេរីឯការមានបានក៏មិនទាន់មានឈ្មោះថាខ្ពង់ខ្ពស់នោះដែរមិនទ្រពហើយគឺជាអ្នកប្រសើរខ្ពង់ខ្ពស់ទេហើយក៏មិនថាមានសេចក្តីសុខពិតប្រាកដនោះដែរដោយសារតែមានទ្រពនឹងអត់ទេទេដូចជាលោកសិទ្ធិអាណាតបណ្ឌិតបាសិកាវិសាខាអីអីអានឹងគឺមានទ្រពច្រើនហើយណាតែលោកបានប្រសើរពងខ្ពស់ដោយសារអីដោយសារគុណសម្បត្តិណាសោតាបត្តមៈកើតឡើងសម្រាប់សោតាបត្តផលជាព្រះអរិយបុគ្គលសទ្ធិសិលសតៈចាគៈបញ្ញានេះដែលជាគុណតម្លៃនៃជីវិតដូច្នេះយើងបាត់បង់អ្វីអ្វីឬក៏ថាមិនជាមហាសិទ្ធិមិនមែនជាអ្នកមានប៉ុន្តែយើងមានសិទ្ធិស្រឡាញ់ខ្លួនយើងតា